អញ្ជើញចូលចោបើស្រឡាញ់អញ្ជើញកុំខ្លាចអង្គុយក្បែរអូនប៉ុន្តែកុំភ្លេចសន្យាថ្ងៃមុនគុកអើយគុកស្នេហ៍មិនដែលជួបឡើយអេអេតែចាំលួងជីវិតសូ ញិចម្លេះ សិតតែចំណូលថ្មីមកហ្នឹង បងជួយបងអូនកូនតែកូនប៉ាប៉ាប៉ាតែកូនអីគេមកនោះកូនអញអីដែរអើយធំអូអឺមេកាធំ ជួយ ប៉ាអត់តទៅចាប់ជាតិទៀត នេះនេះលេងមកទាំងពូជចឹងហ្មងហ៎បបួលគ្នាមកទាំងពូជក្រខ្ញុំហ៎ ហើយមករកវាមែនអេអត់ទេ មករកកូនអញមករកកូនអញទេ អញមករកកូនអញទេហើយនេះពួកវាធ្វើបាបនាងដល់ថ្នាក់ហ្នឹងចង់ឲ្យស្និទ្ធជួយហ៎ បកែរកកន្លែងងាប់ឃើញនេះបើតានឹងកាត់មករៀមដៃដឹងតែងាប់ហ្មងងាប់ទាំងអស់គ្នាហ្នឹង អញមក9នេះ ហេហើយដាក់ចឹងគេកាត់ដោយលុយ ចង់ប្រាប់ថាចេះសពនៅខាងក្រៅទាំងអស់នោះសិតតែវិញ្ញាណថា25ឆ្នាំមុនទៅចង្រៃ25ឆ្នាំក្រោយនៅតែចង្រៃនេះសិតតែចង្រៃចង្រៃទាំងអស់ អញមកជើងបត់កឡើយមួយម៉ាត់ចង្រៃមួយម៉ាត់ចង្រៃហ្នឹងនេះឯងមានចង្រៃគេខំយកកឡទៅដាក់ដល់វត្តអីហ្នឹងអត់ព្រមនឹងស្ដាប់ធម៌មួយលោកអាបានចាប់ចិត្តនឹងងាប់ក្នុងកឡងទៅ ស្មានតែចង់នៅហ៎3ថ្ងៃទៀតធ្លាក់វីសាឯនេះចង្រៃឯអាតានោះតែលួចកឡពីវត្តមកហើយនឹងដាក់គុំស្អីទេហៅខ្វាច់មកនៅពេញកឡអញញ៉ែញ៉ៃដូចផ្សារត្រីដល់ពេលមនីខ្លាំងដាក់អាគុំនៅច្រវាក់នេះនេះនេះឃើញនេះច្រវាក់ជាប់ជើងនេះឃើញទេ ធ្វើម៉េចចឹង មានអីពិបាកបើចង់រស់ទាំងអស់គ្នាដោះតែច្រវាក់ហ្នឹងចាញ់មកជួយដោះច្រវាក់ កាយឡើងទៅលើនេះឡើងទៅអឺអានេះជួយមកដោះដើមឈើគាត់ចោលបណ្ដោយមកនេះអើយមើលនេះអញដោះហាប់ហើយហាប់ហើយហាប់ដោះដើមនេះមកលីទៅបណ្ដោយទៅ គ្រួសារមួយត្រូវបានគ្រោះថ្នាក់ចរាចរណ៍ស្លាប់កូនទាំង3របស់គាត់ហើយសាកសពត្រូវរក្សាទុកប្រើវិញ្ញាណដូរនឹងវិញ្ញាណរក្សាសពទាំង3នៅក្នុងផ្ទះហើយរាល់ថ្ងៃបានចៅប្រុសម្នាក់យកបាយពីវត្តមកចិញ្ចឹមតានឹងគ្រូអាគមនេះគឺចេះប្រើអាគមឃុំប្រលឹងទាំងខ្ញុំក៏ត្រូវតែជាប់គ្មានថ្ងៃចេញពីទីនេះបានដែរហេតុផលតែមួយគត់គឺគាត់ចង់នៅក្បែរសពមនុស្សដែលគាត់ស្រឡាញ់វិញ្ញាណទាំងអស់ហ្នឹងគឺត្រូវគេបញ្ជាឲ្យទៅសម្លាប់មនុស្សដើម្បីកាត់យកម្រាមដៃមកដូរនឹងម្រាមដៃខ្លួនឯង ហើយទៅពាក់ព័ន្ធអីមួយកឡ កឡគឺទុកវិញ្ញាណទាំងអស់ហ្នឹងអត់ឲ្យចេញទៅក្រៅបានលុះត្រាតែគេប្រើវា ហើយបើអញ្ចឹងមានគេប្រើនាងឲ្យមកសម្លាប់ពួកយើងមែន ខ្ញុំហ៎បើប្រើមីនេះបានណាមែនវាដាក់ច្បាក់មីនឹង25ឆ្នាំហើយបើចង់ដោះច្បាក់នឹងបានលុះត្រាតែដោះកថាអាគមពីបាតកឡ ប៊ីបែកគ្នា25ឆ្នាំមានដែរនឹកគេអត់ អញពាក់ធនាគារ4 5តង់អញគ្មានពេលនឹកទេបើអញនឹកអញមិនយកទៅដាក់វត្តទេអញយកដាក់តែអញបាត់ហើយ ចាំមកគេធ្វើអីចុះ អញមករកកូនអញ អូយមករកកូនមកជួបខ្ញុំគូព្រែកច្បាស់កឡែតនិស័យ មកជើងបាត់កច្បាស់កឡែត អង្គរ DC ទស្សនាភាពយន្តនៅកន្លែងរបស់អ្នក